មានថ្មីទៀតបាទនេះគឺជាកញ្ញាវ៉ាន់វុលាក់បាទចឹងគាត់បានថតខ្សែភាពយន្ត5រឿងបាទទួនទួនគ្នាបាទចឹងពិតជាគួរកោតសរសើរចំពោះបាទកញ្ញាវ៉ាន់វុលាក់បាទចឹងគាត់ពិតជាមានភាពស្រស់ស្អាតជាមួយនឹងការតបតែងខ្លួនបែបយុវវ័យបាទគ្រារីទស្សនាស្រាប់ទាំងអស់នេះបាទខ្ញុំពេញជារឿងគួរស្អាតសរសើរសម្រាប់តារាសម្ដែងស្រីកញ្ញាវ៉ាន់វុលាក់បាទខណៈដែលទីផ្សារសម្ដែងរបស់នាងកំពុងទទួលផ្លែផ្កាយ៉ាងក្រាស់ក្រែងបាទហើយជាឱកាសដ៏កម្រមួយចំពោះតារាស្រីអាទៀតបាទហើយហេតុថាអំឡុងពេលបច្ចុប្បន្ននាងអាចប្រជែងបានទីផ្សារថតសម្ដែងខ្សែភាពយន្តបានរហូតដល់5រឿងក្នុងពេលតែមួយផ្សាយកាប់ឲ្យដឹងនៅល្ងាចថ្ងៃទី30ខែមីនាបាទឆ្នាំ2017នេះតារាសម្ដែងស្រីសបូសាច់ដើមទ្រូងទលុកទលុនបាទគួរគ្រូចបាទខ្លាញ់បាទកញ្ញាវ៉ាន់វុលាក់បាននិយាយថាទីផ្សារសម្ដែងខ្សែភាពយន្តនាពេលបច្ចុប្បន្នគឺមានការមមាញឹកព្រោះឱកាសការថតសម្ដែងរបស់ខ្លួនមានរហូតដល់5រឿងឯណោះតែហេតុផលធ្វើឲ្យនេះខ្ញុំសូវមានពេលទំនេរសម្រាប់របស់ខ្លួនឯងច្រើនតែពេលរវល់គឺរដងបាទចឹងពិតជាបាទក្នុងពេលដែលមួយគឺថតដល់5រឿងបាទពិតជាទទួលការគ្រប់គ្រងពីម្ចាស់ផលិតកម្មមែនបាទបាទកញ្ញាវ៉ាន់វុលាក់បាទចឹងមានវត្តមានថតដល់ខ្សែភាពយន្តបាទចាប់5រួមមានផលិតកម្មហាហងបាទរឿងសង្គ្រាមមរដកបាទនឹងកម្មអេតមីយូសិកបាទរឿងកំអ្នកស្រុកបាទទទួលហងមេគឺកូនពូកេងកងបាទនឹងផលិតកម្ម LD កូនប្រសាលើកើបាទនឹងទទួលស៊ីតានគឺខ្សែកពេជ្របាទចឹងជាដើមបាទចឹងពិតជាគាត់ដល់ពិតជាមានទីផ្សារសម្រាប់ក្នុងឆ្នាំហ្នឹងបាទចឹងគាត់នេះគឺជារូបភាពតែមើលទៅគឺគួរឲ្យស្រឡាញ់ណាស់ណាញ់បាទចឹងពិតជាសាច់ក្រឡុកក្រុមបាទចឹងបងប្រុសថាបាទមរោះប្រុសគឺមើលទៅពិតជាគួរឲ្យគ្រូតជាមួយនឹងសម្រស់របស់កញ្ញាបាទពិតជាគួរឲ្យស្វាញ់មែនបាទបាទនេះគឺជារូបភាពបាទចឹងសូមបញ្ចប់ព័ត៌មានកញ្ញាវ៉ាន់វលាក់បាទចឹងយើងងាកមកមើលតារាចម្រៀងបាទសូណូផលិតកម្មដែលស្មីផងមាសបាទចឹងគាត់ចេញប្រយោគបាទមួយឃ្លាពិតជាមានអត្ថន័យជ្រាលជ្រៅនៅលើបណ្ដាញសង្គម Facebook បាទគួរឲ្យគាំទ្រមានការគាំទ្រនៃឃ្លាមួយបាទរបស់គាត់តារាប្រុសមួយរូបនេះបាទបរិយាកាសស្ងាត់ដាក់ក្នុងនេះបាទក្នុងពេញតារាជម្រៀងប្រពុះម៉ៃកូនមួយប្រចាំផលិតកម្មដែលស្មីហងមាសបាទលោកសូណូតែថ្មីៗនេះថាបីដូចជាមានប្រជាប្រិយភាពល្មមគួរសមបាទបន្ទាប់ពីទស្សនិកជនក៏សង្កេតឃើញថាបានចូលរួមសម្ដែងចម្រៀងបាទរួមជាមួយនឹងអ្នកនាងសុខសេនាងបាទដែលជាតារាចម្រៀងតែមានឈ្មោះថាមេម៉ាយដែរនោះខណៈអ្នកទាំងពីរនឹងចេញអំពីក្នុងពេលឆាប់ឆាប់នេះយ៉ាងណាមិញថ្មីៗនេះលោកសូណូបានទម្លាយប្រយោគក្នុងមួយឃ្លាបាទធ្វើឲ្យអរគុណបាទដល់អារម្មណ៍ទស្សនិកជនឲ្យមានការភ្ញាក់បាទកលែងតែម្ដងបាទបាទខ្ញុំតាមមក Instagram ផ្ទាល់ខ្លួនរបស់តារាប្រុសសង្ហាបាទលោកសូណូបានសរសេរសម្មតពិតជាធំធេងបាទសំដុកបាទបាទគាត់បានសរសេរថាសម្មតពិតជាធំធេងមែនហើយបាទតែទោះជាយ៉ាងណាក៏គេនៅតែអាចវាស់នៅទំហំនិងជម្រើសរបស់វាបានដោយឡែកអីចិត្តមនុស្សយើងទេបាទតែពិបាកស្ទង់និងយល់បាទនេះគឺជាអត្ថន័យចំពោះបុរសរូបសង្ហាបានផុសក្នុង Instagram របស់គាត់គាត់បាទបាទហាជនទាំងអស់មិនដឹងថាពេលនេះលោកសូណូក៏តែមានរឿងអ្វីថាក្នុងចិត្តទេបានជាដល់ថ្នាក់ឃ្លីប្រយោគមួយឃ្លានេះចេញមកបាទដែលធ្វើឲ្យប្រិមិត្តក៏ដូចជាអ្នកគ្រប់គ្រងរបស់លោកបាទមានមន្ទិលសង្ស័យក្នុងចិត្តគ្រប់គ្រប់គ្នាបន្ទាប់ពីឃើញសារនេះហើយបាទចឹងធ្វើឲ្យទស្សនិកជនបាទមានការបាទគឺមានការឆ្ងល់បាទឆ្ងល់អំពីលោកសូណូបាទគាត់ចេញឲ្យប្រយោគបែបនេះបាទយ៉ាងទោះជាបីជាយ៉ាងណាក្តីបាទតារាចម្រៀងសូណូនៅតែមានទស្សនិកជនគាំទ្រជាច្រើនដោយសារតែទឹកដមសម្លេងដល់ពីរសរបស់លោករួមផ្សំនឹងរូបរាងដ៏សង្ហាមានការតាក់ទាញប្រសើរផ្នែកមហាជនគ្រប់ស្រទាប់វណ្ណៈបាទចឹងនេះគឺជារូបភាពតែប្រាប់យកតែគាត់បានតែប្រយោគបាទក្នុង Instagram បាទចឹងពិតជាធ្វើអ្នកគាំទ្រមានការឆ្ងល់បាទនៃឃ្លាឃ្លងរបស់លោកបាទរូបប្រុសសង្ហានេះបាទចឹងថាសូមបញ្ចប់រឿងទាំងនេះបាទរីរី Subscribe ដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូមបញ្ចប់ត្រឹមនេះ